ថ្ងៃនេះក្បាច់គុណល្បុក្កតោកម្ពុជាប៉ះជាមួយក្បាច់គុណសៃលេងចិននៅឯប្រាសាទបាយ័នខេត្តសៀមរាបថ្ងៃនេះទី24ខែមេសាឆ្នាំ2024ក្រុមក្បាច់គុណសៃលេងចិននិងក្រុមក្បាច់គុណល្បុក្កតោកម្ពុជាបានចាប់ផ្ដើមសម្ដែងជូនសាធារណជនភ្ញៀវទេសចរជាតិនិងអន្តរជាតិនៅឯបរិវេណខាងជើងនៃប្រាសាទបាយ័នខេត្តសៀមរាបថ្ងៃនេះជាព្រឹត្តិការណ៍ដ៏រំភើបមួយខណៈប្រជាពលរដ្ឋក៏ដូចជាជនានុជននានាធ្លាប់តែបានឃើញការបញ្ចេញក្បាច់គុណសៃលេងចិននិងក្បាច់គុណល្បុក្កតោកម្ពុជានេះតាមរយៈខ្សែភាពយន្តវីដេអូប៉ុណ្ណោះតែថ្ងៃនេះអ្នកដែលទៅទស្សនារមណីយដ្ឋានអង្គរអាចឆ្លៀតចូលទៅមើលការសម្ដែងផ្ទាល់និងបានឃើញច្បាស់នឹងភ្នែកគួរបញ្ជាក់ថាចាប់ផ្ដើមចេញដំណើរឆ្នាំផ្លាស់ប្ដូរប្រជាជននិងប្រជាជនកម្ពុជាចិនឆ្នាំ2024អៃដមសុកសូកេនរដ្ឋមន្ត្រីក្រសួងទេសចរកាលពីថ្ងៃទី22ខែមេសាឆ្នាំ2024បានទទួលជួបពិភាក្សាការងារជាមួយលោកស៊ុនសៅកាងសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈកម្មាធិការបកគុំមនីចិនខេត្តហឺណាននិងជាអភិបាលរងប្រណិបត្តិខេត្តហឺណាននៃសាធារណរដ្ឋប្រជាមានិតចិនស្ដីពីការជំរុញកិច្ចប្រណិបត្តិការរវាងក្រសួងទេសចរកម្ពុជានិងរដ្ឋបាលខេត្តហឺណានឆ្ពោះទៅអភិវឌ្ឍវិស័យទេសចរសង្គមសេដ្ឋកិច្ចអៃដមសុកសូកេនបានវាយតម្លៃខ្ពស់ចំពោះដំណើរទស្សនកិច្ចរបស់លោកស៊ុនសៅកាងនឹងដែលបានគាំទ្រដល់ស្មារតីឆ្នាំនៃការផ្លាស់ប្ដូរប្រជាជននិងប្រជាជនកម្ពុជាចិនឆ្នាំ2024តាមរយៈកិច្ចសហការរៀបចំការសម្ដែងក្បាច់គុណសៃលេងនិងល្បុក្កតោនៅអង្គរដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី24ខែមេសាឆ្នាំ2024នៅបរិវេណខាងជើងប្រាសាទបាយ័នខេត្តសៀមរាបដើម្បីជួយដល់ការទាក់ទាញទេសចរអន្តរជាតិពិសេសទេសចរចិនមកកាន់ខេត្តសៀមរាបប្រទេសកម្ពុជាសូមបញ្ជាក់ថាមុនការសម្ដែងក្បាច់គុណសៃលេងចិននិងល្បុក្កតោកម្ពុជានេះកាលពីថ្ងៃទី23ខែមេសាឆ្នាំ2024ក្រុមសម្ដែងក្បាច់គុណល្បុក្កតោកម្ពុជានិងក្បាច់គុណសៃលេងចិនបានហាត់សមរួមគ្នាដើម្បីត្រៀមក្នុងកម្មវិធីការសម្ដែងក្បាច់គុណសៃលេងនិងក្បាច់គុណល្បុក្កតោកម្ពុជានៅអង្គរសម្ដែងនេះគឺជាយុទ្ធនាការឆ្នាំនៃការផ្លាស់ប្ដូរប្រជាជននិងប្រជាជនកម្ពុជាចិនឆ្នាំ2024ដែលរៀបចំឡើងនៅថ្ងៃទី24ខែមេសាឆ្នាំ2024នៅឯបរិវេណខាងជើងប្រាសាទបាយ័នខេត្តសៀមរាបវ៉ាហ្វា178វេទិកាកំសាន្តដ៏បំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងគណនីតែមួយក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់$688អំពើសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានបន្ទុកដូររង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបាទជូន Fafa 178ប៉ុណ្ណោះ Fafa 178